យើងត្រូវដឹងថានៅពេលដែលយើងក្មេងការជំរុញកោសិកាចាស់តាមបែបធម្មជាតិគឺវាធ្វើជាទៀងទាត់ចាតែពេលដែលយើងអាយុច្រើនទៅការជំរុញកោសិកាចាស់តាមបែបធម្មជាតិរបស់យើងគឺបានថមថយវាថយចុះអញ្ចឹងវាត្រូវការឲ្យជំនួយហើយចាអញ្ចឹងបើសិនជាស្បែកដែលមានសុខភាពល្អគាត់អាចធ្វើបានមួយអាទិត្យពីរដងគាត់អាចធ្វើបានចាสหการผลิตโดยไมค์คาดฟิล์มผลิตจุนเซวากรรมผลิตวิดีโอหนึ่งทอดรูปครบประเภทจะส่งอนุญาตกรอบจำนวนสูงปุ่มไม้บางป้อนในกระปุกตาตามนั้นข้ามวิธีสกินท็อกระบาดตัว CNG TV Cambodia ให้นักลงสัปดาห์ที่ฟังได้ยื่นกระบาลการจึงจะรู้ปีจำนวนมีจำนวนไอเกตข้างภายในสกุลสบายสำหรับได้ช่วยหมกปีកលយ៉ាងមយុធីសេនធ័រហើយមុននឹងជិះចូលជួបជាមួយនឹងប្រចាំដុតក៏ដូចជាប្រធានបណ្ឌក្នុងសប្តាហ៍នេះទីខ្ញុំក៏សូមអរគុណដល់ដៃគូសហការផលិតមាន My Cat Film My Cat Film ផ្ដល់ជូននូវសេវាថតរូបនិងផលិតវីដេអូគ្រប់ប្រភេទអរគុណដល់កលយ៉ាងមយុធីសេនធ័រចា៎ខណៈនេះយើងសូមជួបជាមួយនឹងប្រចាំដុតទៅតាំងចា៎ចា៎ជំរាបសួរអ្នកគ្រូចា៎ពេលថាបាយអ្នកគ្រូយើងជួបសប្តាហ៍នេះចា៎ជាដំបូងចង់ឲ្យអ្នកគ្រូជួយធ្វើការណែនាំខ្លួនសាយជាថ្មីចា៎ចា៎ចា៎ចាជួយសួរបងប្អូនទាំងគ្នាចានេះខ្ញុំឈ្មោះលឹមកលយ៉ាងចាជាគ្រូពេទ្យឯកទេសព្យាបាលស្បែកមុខនិងថែរក្សាសម្រស់ប្រចាំនៅកលយ៉ាង Beauty Center ចាហើយបើសិនជាប្រធានបទនៅក្នុងសប្តាហ៍នេះខ្ញុំជឿថាបងប្អូនបងស្ត្រីណាប្រកបជាចាប់អារម្មណ៍ខ្លាំងមែនតើតើតងជាមួយនឹងថាតាហេតុអ្វីបានជាយើងត្រូវធ្វើការខាត់ស្បែកបើយើងនិយាយថាភាសាបច្ចេកទេសអាចនិយាយថាការជំរុញកោសិកាស្បែកហ្នឹងណាអ្នកគ្រូចាអញ្ចឹងចង់ឲ្យអ្នកគ្រូជួយផ្ដល់ជំនួយនៃការខាត់ស្បែកនោះបន្តិចដើម្បីឲ្យពុកម៉ែបងប្អូនគាត់ជ្រាបកាន់ច្បាស់ចាបងប្អូនអរគុណចាតកតងជាមួយប្រធានបទនៅក្នុងសប្ដាហ៍នេះគឺល្អណាស់ចាតកតងជាមួយនឹងការខាត់ស្បែកតកតងការខាត់ស្បែកយើងនិយាយភាសាសាមញ្ញតែបើយើងនិយាយភាសាបច្ចេកទេសណាចាអ្នកគ្រូចាគេហៅថាការជំរុញកោសិកាចាស់ហើយបើសិនតែយើងនិយាយជាភាសាអង់គ្លេសគេហៅថា peel ឬក៏ exfoliation ចាអញ្ចឹងតកតងជាមួយនឹងការជំរុញកោសិកាចាស់គឺជាដំណើរចាគឺជាដំណើរនៃការជំរុញកោសិកាចាស់ចាស់នៅលើផ្ទៃស្បែករបស់យើងដើម្បីជំនួសវិញនៅកោសិកាថ្មីចារៀងរាល់28ថ្ងៃទៅ30ថ្ងៃម្ដងចង់បញ្ជាក់សួរអ្នកគ្រូថាតើការខាត់ស្បែកជំរុញនៅកោសិកាចាស់ចាស់ហ្នឹងអាចធ្វើបានដល់របៀបណាខ្លះដែរអ្នកគ្រូទីមួយក៏យ៉ាងមិនដែរចាចាចាបងប្អូនអរគ្នាតកតងជាមួយនឹងការជំរុញកោសិកាចាស់គឺយើងមានចាស់ពីរចាស់មានពីរប្រភេទចាទីមួយគឺ physical peel ឬក៏ chemical peel ចាអញ្ចឹងតកតងជាមួយនឹងវិធីប្រើប្រាស់នៃពីរប្រភេទហ្នឹងគឺផ្សេងផ្សេងគ្នាចាអញ្ចឹងតកតងជាមួយនឹង physical peel ចាវាមានដូចជា scrubចាស្ក្រាប់វាដូចជាមានស្ក្រាប់អំបិលចាស្ក្រាប់បលៃកាហ្វេស្រូវសលៃល្មៀតអីចឹងទៅចាហើយវាមានជាប្រភេទច្រាស់ច្រាស់ដែលដុះនៅលើស្បែកហើយមួយទៀតមានជាប្រភេទស្រោមដៃដូចស្រោមដៃដែលមានសៃសៃដែលទន់ទន់ហ្នឹងចាអញ្ចឹងតកតងជាមួយ physical ហ្នឹងគឺយើងណែនាំឲ្យគាត់ប្រើសម្រាប់ដងខ្លួនចាសម្រាប់ដងខ្លួនគឺមិនអាចប្រើនៅលើមុខបានទេចាតែយើងឃើញច្រើនដែរអ្នកខ្លះគាត់យកអាស្ក្រាប់បលៃសក់កាហ្វេយកមកគួតមុខយកតែម្ដងចាចាចាអញ្ចឹងវាជារឿងខុសដោយសារអីដោយសារតានៅលើផ្ទៃស្បែកមុខរបស់យើងគឺវាមានសភាពខ្សោយអត់រឹងមាំដូចស្បែកខ្លួនទេហើយវាងាយប្រតិកម្មណាចាវាងាយរងប្រតិកម្ម
ចាអញ្ចឹងគឺយើងអាចយកស្កាត់ទាំងអស់ហ្នឹងឬក៏ប្រភេទច្រាស់យកមកដោះបែបនេះទេគឺវាធ្វើឲ្យប៉ះពាល់រលាកទៅលើស្បែករបស់យើងចាហើយសម្រាប់មួយទៀតគឺប្រភេទ chemical peel ចាអញ្ចឹងប្រភេទ chemical peel វាមាន AHA BHA និង PHA អញ្ចឹងប្រភេទ AHA វាមានប្រភេទអាស៊ីតទៀតចាវាមានដលិកអាស៊ីតកាឡេកូលិកអាស៊ីតឡាក់ទិកអាស៊ីតស៊ីទ្រិកអាស៊ីតអ៊ីចឹងទៅអញ្ចឹងតកតងជាមួយសាធិផ្សំនៅក្នុងហ្នឹងគឺយើងណែនាំឲ្យគាត់ប្រើលក្ខខណ្ឌស្បែកដែលគាត់លក្ខណៈថាគាត់បៃសការចាស្បែកគាត់ស្អាតស្អាតមានមុនកាមានមុនក្បាលសដោយសារអីភេទ AHA ឬក៏ alpha hydroxyacid ហ្នឹងគឺវាមានលទ្ធភាពចារលាយជ្រាបទៅក្នុងទឹកចាដែលធ្វើឲ្យដែលអាចជំរុះនៅកោសិកានៅលើផ្ទៃស្បែកខាងលើរបស់យើងបានដល់មួយទៀតប្រភេទ BHA ឬក៏ beta hydroxyacid ហ្នឹងគឺជាអាស៊ីតមួយយ៉ាងដែលវាអាចមានលទ្ធភាពរលាយជ្រាបទៅក្នុងខ្លាញ់ជួយសម្អាតគល់រោមរបស់យើងព្រោះយើងត្រូវដឹងថានៅក្នុងលើស្បែករបស់យើងទីមុខគឺមានរុនពីររុនញើសនិងរុនរោមរុនញើសគឺមានតួនាទីបញ្ចេញញើសដើម្បីបន្ថយកម្ដៅនៅក្នុងខ្លួនរុនរោមគឺមានតួនាទីបញ្ចេញខ្លាញ់តាមកពេញសេបឺសឺកឡុងហ្នឹងដើម្បីឲ្យបញ្ចេញមកលើស្បែករបស់យើងដើម្បីស្បែករបស់យើងមានសំណើមតែនៅពេលណាដែលវាបញ្ចេញច្រើនពេកធ្វើយើងមានមុនអញ្ចឹងអាស៊ីតប្រភេទ beta hydroxyacid ហ្នឹងគឺវាជួយវាអាចមានលទ្ធភាពរលាយក្នុងខ្លាញ់ជ្រាបតាមកោរោមរបស់យើងជួយសម្អាតខ្លាញ់នៅលើផ្ទៃមុខរបស់យើងចានេះវាជាដំណើរការនៃការជំរុញកោសិកាចាស់នៅលើផ្ទៃស្បែករបស់យើងចាហើយយើងណែនាំសម្រាប់អ្នកដែលគាត់មានស្នាមអុចខ្មៅឬក៏មុនកប់មុនក្បាលខ្មៅប្រភេទ BHA ចាចាចាឃើញថាចំពោះការបើគាត់យើងនិយាយថាការខាត់ស្បែកវាសាមញ្ញធម្មតាចាអត់សូវគេថាមិនសូវជាយកចិត្តទុកដាក់ឯណាខ្លះថាខាត់ស្បែកមានអីពិបាកគ្រាន់តែលាយទឹកគ្រឿងមកលាបទៅចាធ្វើការខាត់អីចឹងទៅដែលឡែកខ្ញុំច្រើនទៅលើតតនេះគេនិយាយថាការខាត់ស្បែកមួយអាទិត្យអីវាយើងអាចធ្វើលក្ខណៈដូចពីរដងអីចឹងទៅថាតើវាត្រូវដែរឬទេចំពោះការខាត់យើងអត់និយាយផ្ទៃមុខណាណាគ្រូខ្ញុំនិយាយដងខ្លួនរបស់យើងតើតើវាវាសមស្របដែរឬទេឬមួយក៏យ៉ាងម៉េចដែរចានៅត្រង់ចំណុចនេះបើសិនជានៅលើដងខ្លួនរបស់គាត់ហ្នឹងគឺសភាពស្បែករបស់គាត់រឹងមាំគាត់អាចធ្វើបានចាចាចាគាត់អាចធ្វើបានចាប៉ុន្តែយើងសង្កេតមើលដែរឧទាហរណ៍ឥឡូវយើងយក scrap ហ្នឹងយើងមកខាត់ស្បែកចាចាបើសិនតែក្នុងករណីយើងសាក់លបងមួយអាទិត្យយើងខាត់ពីរដងចាប៉ុន្តែយើងឃើញស្បែករបស់យើងលក្ខណៈក្រហមរលាកល្មោះចឹងយើងត្រូវថយចាត្រូវថយចាត្រូវថយចំនួនបរិមាណដែលយើងធ្វើហ្នឹងចាចាចាឃើញថាអត់ហាមទេអាចធ្វើបានប្រសិនបើយើងដឹងថាសុខភាពស្បែករបស់យើងល្អចារឹងមាំបើយើងនិយាយជាការសំស្របទៅព្រោះថាតើបើយើងនិយាយបច្ចេកទេសណាតើជាទូទៅការជំរុញកោសិកានៅលើដងខ្លួនយើងគួរតែធ្វើរយៈពេលប៉ុណ្ណាដែរដើម្បីឲ្យសំស្របទាំងការលូតលាស់មកថ្មីសំស្របទាំងការជំរុញចាយើងត្រូវដឹងថានៅពេលដែលយើងក្មេងការជំរុញកោសិកាចាស់តាមបែបធម្មជាតិគឺវាធ្វើជាទៀងទាត់ចាតែពេលដែលយើងអាយុច្រើនទៅការជំរុញកោសិកាចាស់តាមបែបធម្មជាតិរបស់យើងគឺបានថមថយវាថយចុះអញ្ចឹងវាត្រូវការឲ្យជំនួយហីចាអញ្ចឹងបើសិនជាស្បែកដែលមានសុខភាពល្អគាត់អាចធ្វើបានមួយទឹកពីរដងគាត់អាចធ្វើបានចាប៉ុន្តែកន្លែងហ្នឹងយើងត្រូវរើសទៀតតកតងជាមួយនឹងប្រភេទនៃការជំរុញរបស់យើងណាចាយើងត្រូវមើលទៀតថាវាត្រូវមួយស្បែករបស់យើងអត់ចាដូចអ្នកខ្លះគាត់រោលជាមួយនឹងល្មៀតបល័យឬក៏កាហ្វេស្រូវសល័យទាំងទៅអញ្ចឹងឲ្យតែគាត់ត្រូវនឹងស្បែករបស់គាត់គាត់អាចប្រើបានអីទេមួយទឹកពីរដងចាចាចាឃើញថាចំពោះការខាត់ស្បែកហ្នឹងគឺយើងអាចសំស្របដែរបើសិនជាករណីយើងដឹងថាពេលដែលយើងធ្វើហើយទៅយើងអត់មានបញ្ហាអីហើយយើងចេះប្រើប្រាស់នៅគេថាសំណើមលេសំណើមអីអញ្ចឹងទៅក៏វាអាចជួយឲ្យធ្វើស្បែករបស់យើងនោះមានសុខភាពល្អហើយទទួលបាននៅសម្រាប់ផងដែរចាជួនគ្រូអ្នកខ្លះគាត់និយាយថាការខាត់ស្បែកហ្នឹងគេថាជួយបំបត្តិនៅសភាពជ្រីវជ្រួយនៃស្បែកណាថាតើនេះជាការយល់ឃើញរបស់គាត់ឬមួយក៏គ្រាន់តែថាវាអត់សមស្របជាមួយនឹងពាក្យមួយនោះដែរចាត្រឹមត្រូវចាកន្លែងហ្នឹងពួកដោយសារការជំរុញកោសិកាចាស់គ
គឺវាជួយឲ្យផ្ទៃស្បែកខាងលើដែលវាស្បែកចាស់ចាស់ចាប់ដើមវាលបកចេញចាវាជុះចេញមកវាបំពេញវិញនៅកោសិកាថ្មីថ្មីអញ្ចឹងមើលន័យថាវាពន្លឿននៃការជំរុញនៃការផលិត collagen ចាអញ្ចឹងយើងដឹងហើយថា collagen គឺវាជួយឲ្យស្បែករបស់យើងហាប់តឹងណែនចាចាវាហាក់បីដូចជាសរសៃចានៅក្នុងស្បែករបស់យើងវាជួយយឹកតែងឲ្យស្បែករបស់យើងហាប់តឹងណែនអញ្ចឹងបើអាហ្នឹងវាលូតលាស់មកវាជួយស្បែករបស់យើងអត់ជាជ្រួញទេជួយពន្លាភាពជាជ្រួញចាកាត់បន្ថយស្នាមជ្រួញនៅលើស្បែកមានបញ្ហាមួយដែរដែលខ្ញុំច្រើនតែលើដែរណាគ្រូចាតកតងជាមួយនឹងអ្នកខ្លះគាត់និយាយថាការខាត់ស្បែកនឹងខាត់ទៅល្អវាជួយស្បែកនឹងក្របបញ្ជាក់ចឹងតែអ្នកខ្លះគាត់ថាអូអត់ទេខាត់ញឹកញាប់ពេកវាអាចធ្វើស្បែកនឹងជួបប្រទះនៅការស្ងួតហើយឡើងអាចរុយអីចឹងទៅថាតើវាជាមូលហេតុនៃការខាត់ស្បែកនឹងដែរទេឬមកក៏វាជាកត្តានៃការប្រះប្រាស់អីផ្សេងផ្សេងវាអាចចូលរួមកត្តាដែរចាដោយសារដូចយ៉ាងយើងលើកឧទាហរណ៍ដូចជាសារធាតុប្រភេទ chemical peel ចាអញ្ចឹងដូចជាសារធាតុ AHA BHA និង PHA គឺវាមានកម្រិតណាឧទាហរណ៍អ្នកជំងឺនឹងមកមុខគាត់ទើបតែបាច់លាយម្សៅលាយគាត់ឡើងទៅសៃក្រហមគាត់រូលចាអញ្ចឹងគាត់អាចតន់ប្រើប្រភេទជំងឺកោសិកាចាក់បានទេចាដោយសារតែប្រភេទអាស៊ីតអស់ហ្នឹងបើយើងប្រើលើដោះវាធ្វើឲ្យលាកចាលាកស្បែកឡើងក្រហមវិញគាត់ឡើងជាប់ឡើងអីវិញចាអញ្ចឹងមានថាបើក្នុងករណីស្បែកបកគាត់កំពុងតែខ្សោយគឺចំនួននៃការបរិមាណដែលយើងធ្វើការជំនួសកោសិកាចាស់គឺយើងថយដូចថាឥឡូវ10ថ្ងៃយើងធ្វើម្ដងទៅពេលស្បែកយើងប្រភេទ skin barrier យើងរឹងមាំរនាំងកោពេលស្បែកយើងរងយើងអាចឡើងដុសបានដល់មួយអាទិត្យធ្វើម្ដងចឹងទៅចាតែបើស្បែកគេរឹងមាំគេអាចធ្វើបានទៀងទាត់មួយអាទិត្យពីរដងបីដងអីទេចឹងគាត់ជាទូទៅក្រោយពីយើងធ្វើការជំនួសកោសិកាមិនថាដងខ្លួនឬមកគ្រប់ទីមុខទេថាតើយើងគួរតែប្រាស់ប្រាស់នៅប្រភេទផលិតផលអ្វីផ្សេងទៀតដែរទេដើម្បីឲ្យគេថាធម្មតាតើជំរុញទៅយើងត្រូវការជំនួសអីមកថ្មីណាថាតើជួយជំរុញរបៀបណាដើម្បីឲ្យការធ្វើនោះវាបានទទួលនៅប្រសិទ្ធភាពហើយសុខភាពល្អទាំងស្បែកទៀតចាកន្លែងហ្នឹងល្អតាចាពួកដោយសារមានដែរមានបងប្អូនខ្លះគាត់ធ្វើការជំរុញកោសិកាចាស់ហើយគាត់ទុកស្បែកចោលតែម្ដងចាអញ្ចឹងកន្លែងហ្នឹងពេលដែលយើងធ្វើការជំរុញកោសិកាចាស់ហើយអ្នកខ្លះគាត់អាចស្បែកស្ងួតចាអញ្ចឹងគឺយើងត្រូវបន្ថែមជាមួយនឹងឡេបដងសម្ងាត់វិញចាបំពេញជាតិទឹកនៅលើស្បែកបង្កត់វិញយើងត្រូវការប្រាស់ប្រាស់ឡេបន្ថែមមកព្រោះធម្មតាតែយើងខាត់ទៅមិនថាស្បែកខ្លួនមែនទេគាត់ចាតែខាត់ទៅវារៀងរៀងស្ងួតហើយភ្លាមភ្លាមមកអញ្ចឹងគួរតែប្រាស់ប្រាស់នៅប្រភេទឡេបដងសម្ងាត់ទៅដើម្បីជួយជំនួយឲ្យវាឆាប់គេថាបំពេញជាតិទឹកដែលយើងកំពុងតែខ្វះខាតហើយយើងព្យាយាមញ៉ាំទឹកឲ្យបានគ្រប់គ្រាន់ទៀតទៅខ្ញុំជឿថាស្បែករបស់យើងនឹងឆាប់គេថាត្រឡប់មកសភាពដើមវិញឲ្យបានលឿនហើយល្អទៀតចាបើយើងនិយាយពីផលប៉ះពាល់វិញគ្រូថាតើការធ្វើការខាត់ស្បែកក្តៅឬក៏ភៀងលើមុខក្តៅជំរុញកោសិកាគឺចាស់ហ្នឹងបើសិនជាយើងធ្វើមិនបានត្រឹមត្រូវតើតើវាអាចជះឥទ្ធិពលអីខ្លះចំពោះសុខភាពស្បែកផងដែរចាតាក់ទងកន្លែងហ្នឹងល្អណាស់ចាពួកដោយសារអ្នកខ្លះណាចាអ្នកខ្លះគាត់ធ្វើការជំរុញកោសិកាចាស់នៅតែខ្លួនឯងអ្នកខ្លះគាត់ដកថ្នាក់គាត់ទិញផលហ្នឹងយកទៅបកស្បែកមុខស្បែកខ្លួនគាត់ទៀតអ្នកខ្លះវាជាដែរអ្នកខ្លះគាត់ទៅកន្លែងចាតែកន្លែងហ្នឹងដូចថាគាត់អត់មានបច្ចេកទេសត្រឹមត្រូវចាអញ្ចឹងពេលដែលគាត់ធ្វើទៅគឺខុសបច្ចេកទេសខុសបច្ចេកទេសហើយអ្វីដែលសំខាន់មួយទៀតរបៀបឬក៏វិធីនៃការណែនាំនៃការថែទាំក្រោយភៀលហ្នឹងគាត់ធ្វើអត់ត្រូវទេចាធម្មតាពេលដែលយើងភៀលស្បែកមុខហើយគឺស្បែកនឹងខ្សោយចាឧទាហរណ៍ឥឡូវយើងភៀលមុខជាប់ចោលឧទាហរណ៍ណាចាអញ្ចឹងពេលដែលយើងភៀលហើយស្បែកគាត់ខ្សោយចាអញ្ចឹងអ្នកខ្លះភៀលស្បែកមុខអ្នកជំងឺហើយអត់ឲ្យគេលាបលើថ្ងៃទេចាហើយឲ្យគាត់ប្រើសារធាតុសកម្មដែលខ្លាំងដូចជាប្រភេទ retinoid albutin កូជីកអាស៊ីតញ៉ាស៊ីនីម៉ាយឬក៏ប្រភេទវីតាមីន C អញ្ចឹងធ្វើឲ្យស្បែកកាន់តែរលាកអ្នកខ្លះភៀលមុខឲ្យឡើងជួមតែម្ដងអញ្ចឹងតាក់ទងជាមួយនឹងការភៀលមិនថាភៀលនៅកន្លែងដែលជាប្រភេទ UT Center ឬក៏ប្រភេទនៅផ្ទះទេយើងត្រូវតែថែទាំស្បែកត្រឹមត្រូវបើយើងភៀលអត់បានត្រឹមត្រូវថែទាំស្បែកក្រោយភៀលអត់បានត្រឹមត្រូវ
តើជិះមានហានិភ័យចំពោះស្បែកវិញចាចាអញ្ចឹងនេះជាសារផ្ដាំផ្ញើច្រើនតែទទួលនិយាយតែតែអញ្ចឹងថាប្រសិនបើបងឬក៏ពុកម៉ែបងប្អូនចង់ជ្រើសរើសលើការធ្វើសេវាកម្មណាមួយក៏ដោយឬមួយក៏យើងធ្វើខ្លួនឯងក៏ដោយក៏យើងត្រូវដឹងថាតើការការពាររបៀបម៉េចចាធ្វើរបៀបណាដើម្បីឲ្យវាសមស្របជាមួយនឹងខ្លួនឯងកុំចេះតែប្រាប្រេះផ្ដាសក៏ដូចជាធ្វើការធ្វើដល់ខ្លួនឯងឬមួយក៏ទៅជ្រើសរើសទីកន្លែងដែលវាមិនសមស្របវាធ្វើឲ្យយើងជួបប្រទះនៅហានិភ័យចំពោះសុខភាពស្បែកហើយអស់ទាំងថាវិការទៀតចាចាអញ្ចឹងតើជាចុងក្រោយអ្នកគ្រូមាននឹងអានសារអ្វីដើម្បីចែកជូនទៅដល់បងប្អូនស្រីចាដើម្បីឲ្យគាត់មានការយល់ដឹងកាន់ច្បាស់ចាក់តងជាមួយនឹងការជំរុញការសកម្មស្បែកនេះផងដែរចាជាចុងក្រោយគឺអ្នកគ្រូចង់ប្រាំផ្ញើដល់មិត្តសភាពនារីសភាពបរិសុទ្ធទាំងអស់ចាយើងប្រាប់ផលឯកដ ாய் ចាយើងត្រូវមើលឲ្យច្បាស់ចាចាបើថាយើងអត់ច្បាស់យើងមកជប់អ្នកជំនាញហើយមួយទៀតតកតងបើថាយើងអត់ច្បាស់យើងកុំចេះធ្វើព្រាវចាណាគ្រូចាចារឿងមួយទៀតតកតងជាមួយប្រផតេញប្រើតគ្នាតាមគ្នាចាម្សៅលាយតែម្ដងចាម្សៅលាយតែម្ដងគឺមានហានិភ័យច្រើនណាស់ចាអ្នកខ្លះយប់ឡើងប្រើលាយចាថ្ងៃឡើងបន្ទប់ក្នុងបន្ទប់ទឹកចងំខាត់ស្បែកចាបកស្បែកទៀតអញ្ចឹងវាជារឿងមួយដែលហានិភ័យខ្លាំងចំពោះស្បែកចាហើយគេថាយើងច្រើនតើទៅទូជនិយាយតដែលតដែលចាមិនថាអាទិត្យណាទេចាអាទិត្យណាក៏ដូចជាអាទិត្យណាអញ្ចឹងយើងធ្វើការណែនាំទៅដល់ពុកម៉ែបងប្អូនហើយ CNG TV ក៏តែងតែពំនាំនៅប្រធានបទល្អល្អតតងជាមួយនឹងការថែរក្សាសុខភាពស្បែកនិងសម្រស់យកមកចែកជូនដល់ពុកម៉ែបងប្អូនកុំឲ្យមានការភ័ន្តច្រឡំតទៅទៀតហើយខ្ញុំជឿថាទោះបីក្នុងរយៈពេលនេះមិនទទួលបានក៏ខ្ញុំជឿថាថ្ងៃក្រោយទៅក៏ទទួលបានដូចគ្នាចា៎ហើយយើងនឹងព្យាយាមរកនៅប្រធានបទថ្មីថ្មីដើម្បីឲ្យចែកជូនទៅដល់ឪពុកម្ដាយបងប្អូនកុំមានការភ័ន្តច្រឡំអីចឹងទៅចា៎ហើយដល់ឡាយនៅក្នុងសប្ដាហ៍នេះខ្ញុំជឿថាច្បាស់មែនទែនចំពោះបងបងស្ត្រីចា៎ខ្ញុំជឿថាជាទៅទៅការកាត់ស្បែកច្រើនតែទៅលើបងបងស្ត្រីហីចា៎អញ្ចឹងនៅទទួលបានជ្រាបកាន់ច្បាស់ហើយក៏នៅក្នុងការសម្រេចចិត្តជ្រើសរើសផលិតផលណាមួយក៏ងាកមកចាប់អារម្មណ៍ជាមួយនឹងអ្នកជំនាញឯកទេសចា៎កុំព្យាយាមធ្វើដោយខ្លួនឯងចា៎កុំព្យាយាមជ្រើសរើសផលិតផលដោយខ្លួនឯងវាជាវាយើងជួបប្រទះនឹងហានិភ័យចំពោះស្បែកហើយយើងខាត់បងថាវិការហើយខាត់ពេលវេលាទៀតចាចាឃើញថាពេលវេលារបស់យើងក៏គ្រប់ដល់ទីបញ្ចប់ហើយហើយនេះខ្ញុំក៏សូមអរគុណចាស់តដល់អ្នកគ្រូដែលបានចំណាយពេលវេលាដើម្បីអំបីដើម្បីចែកជូនចាស់ជាមួយនឹងប្រធានបទថ្មីតកតងជាមួយនឹងការខាត់ស្បែកផងដែរហើយមុននឹងជិញ្ជូនតដល់ទីបញ្ចប់នេះខ្ញុំក៏សូមអរគុណតដល់អ្នកគ្រូសហការផលិតមាន My Cut Film My Cut Film ផ្ដល់ជូននូវសេវាថតរូបនិងផលិតវីដេអូគ្រប់ប្រភេទអគុណតដល់កល្យាណ Beauty Center ចាគណៈពីនេះខ្ញុំនៅវិចិត្រនិតក៏សូមអរគុណសូមព្រមទីសហការផលិតដោយ My Cut Film ផ្ដល់ជូនសេវាកម្មផលិតវីដេអូនិងថតរូបគ្រប់ប្រភេទដើម្បីងាយស្រួលក្នុងការតាមដានទស្សនារាល់វីដេអូថ្មីៗសូមចុច Like Facebook Page Telegram និង Subscribe YouTube Channel CNG TV Cambodia